រទីលខាងក្នុងជាទូទៅវាមានដូចជាមានខ្លាញ់ហើយស្រាប់ហើយតែអត់ដឹងថាម៉េចបានគេថែមខ្លាញ់បន្ថែមទៀតតែបើថែមប៉ុណ្្នឹងក៏អត់មានអីទៅចូលលេខបានក្នុងនឹងដែរគ្រាន់តែថែមទប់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 កុំឲ្យតែមានអីចូលទឹកចូលទៅតែប៉ុណ្្នឹងទៅជាក់ស្ដែងរទីលថ្មីគឺវាមានអឺខ្លាញ់គោនឹងមកស្រាប់ហើយយើងអត់ចាំបាច់ថែមទេហើយរទីលនិយាយរួមទៅប្រភេទរទីលហ្នឹងគឺអត់ងាយខូចទេតោះតាឡានហ្នឹងវាយលុកខ្លាំងមែនតើឡានហ្នឹងអឺដាក់កង់ធំធំអីចឹងណាអាហ្នឹងមកវាឆាប់ខូចតែបើសិនជាធម្មតាទេងាយទេជិះយូរឆ្នាំមែនតើប្រភេទរទីលហ្នឹងវាអត់ដូចគ្រឿងមួយចំនួនកស៊ូអីទេប្រភេទ off road ក៏ off road ខ្លាំងដែរមករទីលហ្នឹងក៏លងហើយកស៊ូនេះក៏សំខាន់ដែរតែបើម៉ែត្រព្រីងមិនសូវអីម៉ាក់នេះតែបើម៉ែត្រភ្លើងកស៊ូសំខាន់ព្រោះស្អីតែលហែកតិចតួចទៅវា